ក្រុមសេន័យវងពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទគឺជាមេតបទី1ដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 សម្រាប់ការចាក់នៅក្នុងប្រទេសកម្ពុជាដែលរៀបចំឡើងសម្រាប់ឋានៈដឹកនាំកងទ័ពនៅឯមន្ទីរ8ព្រះកេតោមីលីនីរុស្ស៊ីថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នេះការបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនដល់ឋានៈដឹកនាំកងទ័ពបានធ្វើឡើងក្រោមអធិបតីភាពសម្តេចវិជ័យសេនាធិបតីប៉ាញ់អឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិ នឹងមានការចូលរួមពីថ្នាក់ដឹកនាំកងទ័ពជាច្រើនរូបការចាក់វ៉ាក់សាំងនេះធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តនិងស្របតាមលក្ខខណ្ឌនៃការទទួលវ៉ាក់សាំងដែលក្នុងនោះតម្រូវឲ្យមានអាយុចន្លោះចាប់ពី18ដល់59ឆ្នាំតាមសេចក្តីប្រកាសរបស់ក្រសួងការពារជាតិក្រៅពីចាក់វ៉ាក់សាំងដល់ថ្នាក់ដឹកនាំកងទ័ពក្រសួងការពារជាតិនិងរៀបចំចាក់វ៉ាក់សាំង COVID-19 ជូនចំពោះនាយតីហាននាយតីហានรองនិងពលតីហានតាមស្ថាប័នកងឯកភាពក្នុងកងយុទ្ធពលខាំ ភូមិមិននៅពេលក្រោយទៀតសូមបញ្ជាក់ថានៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នេះថ្នាក់ដឹកនាំមួយចំនួនរបស់កម្ពុជានិងអ្នកសាព័ត៌មានដែលមានអាយុចន្លោះពី18ដល់59ឆ្នាំបាននឹងកំពុងចាប់តាមចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលជាជំនួយរបស់រដ្ឋាភិបាលចិនក្នុងនោះលោកបណ្ឌិតហ៊ុនម៉ាណែតត្រូវបានចាក់វ៉ាក់សាំងមុនកែបងអស់សម្រាប់ការចាក់នៅក្នុងប្រទេសកម្ពុជា ការតតួលេខសង្កូវីដ19ឈ្មោះស៊ីណូហ្វាមធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តនៅទីតាំងចំនួន4កន្លែងរួមមាន1មន្តីពេទ្យកាលម៉ែតសម្រាប់ឯករាជ្យជនជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការឬមានឋានៈស្មើ2មន្តីពេទ្យព្រះអង្គឌួងសម្រាប់ឯករាជ្យជនជាអនុរដ្ឋលេខាធិការឬមានឋានៈស្មើ3មន្តីពេទ្យមិត្តភាពកម្ពុជាសូវៀតសម្រាប់ឯករាជ្យជនជាអភិបាលនៃគណៈអភិបាលរាជធានីខេត្ត4មន្តីពេទ្យកូមាជីតសម្រាប់អ្នកសាព មានវ៉ាក់សាំងបង្ការជំងឺកូវីដ -19 របស់ចិនចំនួន60លានដូសនេះជាប្រភេទវ៉ាក់សាំង Sinopharm ដែលផលិតដោយរដ្ឋាភិបាលចិនបានបញ្ជូនមកដល់ប្រទេសកម្ពុជានារសៀលថ្ងៃទី7ខែកុម្ភៈក្រោយមកដល់ប្រទេសកម្ពុជាវ៉ាក់សាំង Sinopharm ទាំងនេះបានត្រូវប្រគល់ជូនក្រសួងការបរទេសចំនួន30លានដូសនិងប្រគល់ជូនក្រសួងសុខាភិបាលចាត់ចែងចំនួន30លានដូស